សូមជម្រាបសួរបងប្អូនជនរួមជាតិកាលពីថ្ងៃ22ខែកក្កដាត្រឡប់ទៅនេះគណៈបកសង្គ្រោះជាតិបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយជាមួយគណៈបកប្រជាជនកម្ពុជាសេចក្តីសម្រេចនេះដើម្បីដោះស្រាយវិបត្តិនយោបាយនៅប្រទេសកម្ពុជានិងបញ្ចប់សភាពការតានតឹងដែលយើងបានដឹងឮទាំងអស់គ្នាហើយមុននឹងវិនិច្ឆ័យឬធ្វើការថ្កោលទោសអ្វីមួយសូមបងប្អូនជួយរំជើបរងចាំបន្តិចសិនទាល់តែពេលវេលាការងាររបស់យើងនិងលទ្ធផលដែលយើងទទួលបានចេញជារូបរាងច្បាស់លាស់ទើបបងប្អូនជួយរំជើបអាចវិនិច្ឆ័យថាយើងធ្វើនេះត្រូវឬក៏មិនត្រូវចំពោះខ្ញុំយល់ឃើញថាគ្មានជំរឿនណាល្អជាងជំរឿនដែលយើងបានសម្រេចនេះទេទី1គឺយើងបានបញ្ចប់សភាពការតាំងតែអ្នកដែលត្រូវបានគេចាប់ខ្លួនហើយយកទៅដាក់ពន្ធនាគារគឺត្រូវបានដោះលែងអស់ហើយបន្តិចទៀតនេះទីវាលប្រជាធិបតេយ្យនឹងត្រូវបើកឡើងវិញដើម្បីឲ្យប្រជាពលរដ្ឋទៅជួបជុំគ្នាដូចពេលមុនទៀតបំរាមហាមឃាត់មិនឲ្យប្រជាពលរដ្ឋធ្វើបាតកម្មដង្ហែក្បួនតាមផ្លូវបំរាមនោះត្រូវលុបចោលគឺយើងនឹងមានសិទ្ធិសេរីភាពដូចដើមនេះតែសូមបញ្ជាក់ថាអ្វីដែលសំខាន់គឺបំណងរបស់យើងគោលជំហររបស់យើងនៅតែដដែលយើងចង់បានអីអ្វីដែលសំខាន់ជាងគេគឺចង់ឲ្យមានការផ្លាស់ប្ដូរកជបហើយការផ្លាស់ប្ដូរនេះគឺអាចធ្វើទៅបានគឺតាមតែរយៈសភាទាល់តែយើងទៅកែច្បាប់កែរដ្ឋធម្មនុញ្ញទើបយើងអាចផ្លាស់ប្ដូរកជបបានឥឡូវនេះយើងទទួលបានលទ្ធផលដូចយើងចង់បានហើយពីព្រោះអនុវត្តកិច្ចប្រំព្រៀងនេះទៅគឺនឹងមានការផ្លាស់ប្ដូរសមាជិកភាពកជបពីមុនសមាជិកភាពគឺសពតែអ្នកដែលស្ដាប់បញ្ជាឬគ្រប់គ្រងគណៈបកប្រជាជនទាំងអស់នៅក្នុងកជបតែឥឡូវនេះក្នុងចំណោមសមាជិក9រូបគឺ4រូបមកពីគណៈបកសង្គ្រោះជាតិ4រូបមកពីគណៈបកប្រជាជនកម្ពុជាហើយ1រូបត្រូវរើសដោយមានការប្រព្រឹត្តគ្នារវាងគណៈបកទាំងពីរដូច្នេះក្នុងកោជបថ្មីនេះអត់មានគណៈបកណាមានព្រៀបលើគណៈបកណាមួយទៀតទេគឺត្រូវតែធ្វើយ៉ាងដូចបដិសឲ្យកោជបនេះដំណើរការដោយមិនដំៀងធានាឲ្យការបោះឆ្នោតមានលក្ខណៈត្រឹមត្រូវយុត្តិធម៌ចំពោះថ្ងៃខែបោះឆ្នោតគឺយើងត្រូវតែរៀបចំកោជបជាមុនសិនបើយើងបោះឆ្នោតព្រៀបថាបោះឆ្នោតឆ្នាំក្រោយក៏គ្រោះថ្នាក់ដែរពីព្រោះឆ្នាំក្រោយបុគ្គលចូលបោមិនទាន់រៀបចំបានឡើងវិញត្រឹមត្រូវបោះឆ្នោតរបៀបមុនទៀតលទ្ធផលដូចមុនទៀតនឹងមានរឿងទៀតអញ្ចឹងយើងនឹងកំណត់ថ្ងៃបោះឆ្នោតពេលណាយើងរៀបចំកោចូលបោបានត្រឹមត្រូវហើយពេលនោះយើងនឹងមានការកក់ក្រៅថាការបោះឆ្នោតលើក្រោយនឹងឆ្លោះបញ្ចាំងឆន្ទៈប្រជារាស្ត្រខ្មែរយ៉ាងត្រឹមត្រូវមិនមែនដោយការបោះឆ្នោតលើកមុនទេការងារទាំងអស់នេះគឺយើងនឹងធ្វើដោយសន្តិវិធីហើយខ្ញុំសូមធានាថាយើងនឹងមានប្រសិទ្ធភាពពីព្រោះបើយើងបង្ខំជំរុញធ្វើតែបាតកម្មមិនគ្រប់គ្រាន់ទេយើងបានសាក់ល្បងគ្រប់បែបយ៉ាងហើយឥឡូវនេះគេបានឃើញកម្លាំងរបស់គណៈបក្សសង្គ្រោះជាតិគេបានឃើញការបដិញ្ញាចិត្តរបស់អ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិពេលនេះជាឱកាសដើម្បីយើងអនុវត្តអ្វីដែលយើងបានសម្រេចជាមួយគ្នាតែទៅអនុវត្តតាមរយៈច្បាប់បោះឆ្នោតតាមរយៈការកែធ្វើវិសាស្ត្រកម្មរដ្ឋធម្មនុញ្ញដើម្បីឲ្យគំនិតរបស់យើងមានចែងត្រឹមត្រូវក្នុងច្បាប់និងក្នុងរដ្ឋធម្មនុញ្ញពេលនោះអត់មាននរណាប្រកែកបានគឺត្រូវតែបោះឆ្នោតឲ្យបានត្រឹមត្រូវលើក្រោយហើយបោះឆ្នោតដែលបានត្រឹមត្រូវលើក្រោយគឺគណៈបក្សសង្គ្រោះជាតិច្បាស់ជាឈ្នះសូមអរគុណសូមជម្រាបលា